អស់សុខចា៎ជាបន្តសូមក្រុមជើងលោកអញ្ញាកណ្ដាលនឹងចៅក្រមប្រដាគុណខ្មែរគូពិសេសទី2អញ្ញាកណ្ដាលលោករៀមកសលចៅក្រមទី1លោកសេនសុធាចៅក្រមទី2លោកហុងសវ័តចៅក្រមទី3លោកស្រីនាដែតចៅក្រមទី4លោកសេនប៊ុនថេននិងចៅក្រមទី5លោកលងស៊ីលីនសូមអញ្ជើញតកាន់ទីកន្លែងចា៎នេះខ្ញុំក៏សូមជូនអំពីសមត្ថភាពកីឡាករគូពិសេសទី2បង្កលក្រហមសាយថៃដេទម្ងន់54គីឡូក្រាមជាកីឡាករមកពីក្លឹបរស្មីភូមិគៀបខេត្តបន្ទាយមានជ័យនៃសមាគមកីឡាកងយុទ្ធពលខេមរភូមិន្ទបង្កលខៀវមុនប៊ុនឈៀងទម្ងន់54គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបតលៃដំរីមានរិទ្ធនៃសមាគមកីឡាក្រសួងមហាផ្ទៃចាជំរាបជូនថាគូនេះប្រកួត5ទឹកលក្ខណៈគុនខ្មែរបាទប្រិមត្តសុខជូននេះទីមត្រៃបាទសង្វៀនកម្ពុជា Water គុនខ្មែរបានឈានចូលមកដល់ការប្រកួតគូពិសេសទី2បាទគូទី1មុននេះបន្តិចបាទថេនសិលាបានផ្ដួលផានិតចៅសុកបាទនៅក្នុងទឹកទី2បាទលើប្រភេទទម្ងន់54ឥឡូវចូល54មួយទៀតសាយថៃដេបាទសាយថៃដេនេះបងប្អូនដឹងហើយបាទពីមុនគេថាវ៉ាន់ថៃដេបាទជាសិស្សប្អូនរបស់ឃីមឌីម៉ាឃីមបូរ៉ានិយាយរូបគឺជាកីឡាករមួយរូបបាននៅខាងក្លឹបបារៈសម័យភូមិគិតខេត្តបន្ទាយមានជ័យបាទក្មេងៗចំនួនក្រោយបាទនៅក្នុងក្លឹបនេះគឺល្អល្អច្រើនបាទមានថៃដេនេះបាទហាត់តាំងពីក្មេងពីក្មេងមានចាំសិលាមានឃីមឌីម៉ៃបាទក្រោយក្រោយទៀតមានម៉ៅសុធាបាទសត្វតន្ត្រីជាតិណាល់អល់អល់បាននៅក្នុងក្លឹបរស្មីភូមិគៀបបាទដែលបង្ហាត់ដោយលោកគ្រូហេងមុនឃីម
បាទចំណែកមង្គលខៀវនេះបាទឆ្អឹងបាទល្អមែនតែនបាទនៅខាងក្លឹបតាឡីដំរីមានរិទ្ធបាទគាត់ជាថ្នាលកំពុងតែឡើងខ្លាំងណាស់ដែរបាទបាទគឺកីឡាករមុនប៊ុនឈៀងបាទតាមមកពីខាងក្លឹបតាឡីបាទសិស្សប្អូនរបស់ផលសផនឯហ្នឹងបាទផលសផនអ៊ំចម្រើនកីឡាករទាំងពីរស្ដាប់បទបញ្ជាការប្រកួតពីលោកកញ្ញាកណ្ដាលលោករៀមកុសលបាទទឹកទី1កំពុងតែត្រៀមអរគុណបណ្ដាដល់ទឹកភាសាកម្ពុជាបាទបាត់សតគ្រប់ដំណក់បាទជាមួយនឹងបច្ចេកវិទ្យាបាទ Smart Reporter បាទអរគុណដល់ភេសជ្ជៈបើកំឡុង work បាទ work គាត់ឈ្នះគាត់ឈ្នះអរគុណបណ្ដាដល់ទឹកក្រូចអាយបាទអាយកូឡាបាទសប្បាយឈ្នះរង្វាន់បាទជាមួយនឹងអាយត្រៀមត្រៀមប្រងព្រៀបប្រកួតប្រដាល់គុណខ្មែរគូពិសេសទី2ទឹកទី1គូពិសេសទី2ទឹកទី1មកគល់ក្រមសាយថៃដេមកគល់ខៀវមុនប៊ុនឈៀងប៊ុនឈៀងបាទរឺខ្ពស់ជាងតតស្ដាំរបស់ប៊ុនឈៀងយ៉ាឆ្វេងចាប់ជើងប្រឡែងទៅវិញពីសាយថៃដេចលោឆ្វេងតតស្ដាំរបស់ប៊ុនឈៀងចលោបីខាងក្រោមបាទតម្រងវាយក៏ស្តៀងឌីម៉ាស្តៀងបូរ៉ាដែរឥឡូវឌីម៉ាបូរ៉ារបួសហើយមកមិនដឹងថាពេលណាអាចវិលមកសង្វៀនបានទេបាទតត់ឆ្វេងបាទបូរ៉ាប្រហែលជាមិនយូរទេអាចនឹងវិលមកវិញឆាប់ឆាប់តែឌីម៉ាអាចនឹងរឹងយូរចូលខាងក្រោមខាក់ស្ដាមរបស់ប៊ុនឈៀងសាយថៃដេលត្រាចូលអាចូលមកពុតអាស្ដំបាទសងជើងវិញនៅខាងឆ្វេងដែរញាក់ឆ្វេងញាក់ស្ដាំរបស់ប៊ុនឈៀងហើយដេព្យាយាមចូលឲ្យគៀកបន្តិចបាទព្រោះថារឿងខ្លីជាងវាយឆ្វេងថែមស្ដំមួយដៃទៀតអាយូដាប់ដៃបាទមួយមួយគឺធ្ងន់តែម្ដងគាត់ពីជើងកាលបិណ្ឌស្ដំថែមមួយទៀតរបស់ប៊ុនឈៀងវាយស្ដំទាត់ស្ដំចូលវាយឆ្វេងសតវិញរបស់ថៃដេអាតប់មួយមួយដើរចូលតិចតិចបាទពីសាយថៃដេចាប់ជើងបាទដល់ពោះទឹកតាមទាត់ឆ្វេងមួយទៀតថយផុតអង្គមដើរចូលមួយមួយអាទាត់ស្ដំតាមស៊ូចូលថយទៅវិញទឹកទី1ក៏មិនធាន់ចេញអស់រៀងខ្លួនដែរបាទនៅសៀបធុងឡាយចូលទាត់ឆ្វេងបាច់ឆ្វេងស្ដាំទាត់ឆ្វេងសងបាទមួយឈុតរបស់សាយថៃដេចូលឆ្វេងបាច់ស្ដាំស្រាលស្រាលពីមុនប៊ុនឈៀងទាត់ស្ដាំមួយទៀតតាមមកវិញស្ដាំសពីថៃដេចាប់គ្រៀកជាប់ចង្គង់ត្រាសាលសងទៅវិញបើលោកអញ្ញាក៏រៀមកុសលស
ម្រួលមកកណ្ដាលវាយជាបន្តទៀតចង់ទឹកទី1រាក់ឆ្វេងរបស់ប៊ុនឈៀងថៃដេព្យាយាមដាក់ចូលតិចតិចកលចូគៀកលចូគៀកលចូគៀចលឆ្វេងកលឆ្វេងញាក់ស្ដាំអត់តាត់ទេហើយក៏ចប់ទឹកទី1បាទស្វាគមន៍ប្រិមត្តសិកជនបងប្អូនកំពុងតែទស្សនាកម្មវិធីបាទសង្វៀនខេមរឌីបាទវត្តថគុណខ្មែរបាទគូពិសេសទី2បាទគឺបានបញ្ចប់មួយទឹកហើយបាទឥឡូវឈានចូលមកដល់ទឹកទី2បាទរវាងសាយថៃដេបាទបង្គោលក្រហមបង្គោលខៀវបាទគឺមិនគុណឈៀងគូពិសេសទី2ទឹកទី2បាទអរគុណផ្ដាយដល់ភេសជ្ជៈបងឡាំវើកបាទវើកគាត់ឈ្នះគាត់ឈ្នះអរគុណដល់ទឹកក្រូចអាយកូឡាបាទសបាយឈ្នះបាទជាមួយនឹងអាយបាទទឹកទី2ចូលមកដល់ទឹក2នេះអត់មានស្ទៀបស្ទង់អីទេបាទបធូបថយកម្លាំងຕົកអីទេចូលមកឆ្វេងទត់ស្ដាំចូលគល់ផ្លូវពីសាយថៃដេចាក់ជង្គង់ស្ដាំរបស់ប៊ុនជៀងពីជង្គង់3ជង្គង់ជើងវែងវែងបាទងាយស្រួលក្នុងការប្រាជង្គង់ចាក់ឆ្វេងមួយទៀតទត់ស្ដាំសងថៃដេនៅតែដើរចូលតិចតិចតិចទេប៊ុនឈៀងក៏មិនថយវិញដែរហើយស្ដាំរបស់ប៊ុនឈៀងចាក់ជង្គង់ស្ដាំមួយទៀតចាក់ជើងបានបីស្ដាំទាត់ស្ដាំចូលគល់ផ្លូវទាត់ស្ដាំមួយទៀតអាយយបើឃើញចំណេះខ្សោយរឿងឈឺទាត់ពីរជើងរកថៃដេបីជើងទាត់ស្ដាំសងតាមពីថៃដេតាមពីសាយថៃដេទាត់ខាងក្រោមឆ្វេងស្ដាំខាងលើអាចចូលមកពុតអាឆ្វេងរងប្រច័នជុំជើងអាចចូលទាត់ចូលវត្តអាឆ្វេងមួយទៀតអាចចូលទាត់ស្ដាំពីសាយថៃនេះព្រោះឲ្យប៊ុនជើងនឹងជាមានបញ្ហាឈឺជើងតិចតិចហើយចង់ព្យាយាមចូលគៀបឲ្យចាក់ជង្គង់ឆ្វេងរបស់ប៊ុនជើងទាត់ស្ដាំវាយស្ដាំចាក់ជង្គង់ឆ្វេងចូលចាត់ពីខែជាប់អាចទាត់ស្ដាំពីថៃដេមួយកណ្ដាប់ដៃស្ដាំទាត់ឆ្វេងតាមមួយដៃល្អមែនតើទាត់ខទាត់ស្ដាំសពីអ៊ុនឈៀងហាក់ឆ្វេងរបស់សាយថៃដេទាត់ស្ដាំបៃស្ដាំរបស់អ៊ុនឈៀងចាប់ជើងបានទាត់ស្ដាំពីជើងចូលគល់ផ្លូវអើយអើយស្ទុះចូលមកបៃស្ដាំកាត់ដល់ចូលពីសាយថៃដេទាត់ស្ដាំកាច់ផុតហើយតែដែលព្យាយាមឃើញចំណុចខ្សោយបាទគឺគល់ផ្លូវរបស់ប៊ុនឈៀងចូលទាត់ស្ដាំទៀតចាប់បានចាក់ជង្គង់ស្ដាំរុញចេញសិនជើងវែងវែងទាត់ស្ដាំខប៊ុនឈៀងព្យាយាមដកឃ្លាតិចតិចកុំឲ្យសាយថៃដេទាត់បានចូលទឹកខាងក្រោមថាកាប់គល់រំជួយដើមអត់ទាន់រលំទេរំវងប្រច័នទាត់ឆ្វេងថែមក៏លាស់មកវិញអត់អីទេតាចូលទៀតធាក់ឆ្វេងខោទាត់ស្ដាំចូលគូផ្លុកបាត់ស្ដាំទាត់ស្ដាំថែមមួយទៀតអូយអូយអត់អីទៀតតាចូលទៀតទាត់ស្ដាំមកដល់តាចូលពីសាយថៃដេទាត់ស្ដាំចូលគូផ្លុកទាត់ស្ដាំថែមប៊ុនជៀមជីយំដាចូលបោះចង្គង់ឆ្វេងទាត់ស្ដាំអូយបាទមួយជើងស្ដាំនេះបាទចូលគល់ផ្លូវបាទធ្វើឲ្យរឹងជើងតែម្ដងឥឡូវលោកអញ្ញាកណ្ដាលរាប់បាទនៅក្នុងចុងទឹកទី2 6 7 8បាទដល់ទឹកលំមបាទរាប់ដល់8 4ជើងអាចបន្តមេត្រីច
ចង់ទឹកពីអមាញ់មិញបាទសាយថៃដេបាទព្យាយាមទាត់បាទសន្ធាប់បាទច្រើនជើងរហូតដល់ចង់ទឹកបាទទៅបាទធ្វើឲ្យបាទប៊ុនឈៀងលោកកញ្ញារ៉ារាប់បាទឥឡូវចូលមកដល់ទឹកទី3អគុណដល់ទឹកដាកម្ពុជាមិនគាត់គ្រប់ដំណាក់បាទជាមួយនឹងបច្ចេកវិទ្យាបាទ Smart Report Filter ទឹកទី3នេះបាទប៊ុនឈៀងគឺដឹងតែចូលវិញហើយកុំឲ្យថៃដេទាត់បានដូរឲ្យឆ្វេងស្ដាំរត់ថៃដេប៊ុនជៀងដាចូលទាត់ពីជើងញាក់ជួយរបស់ប៊ុនជៀងហើយដេមជៀងទាត់ស្ដាំវាយស្ដាំចាប់បានចាប់កកបានហើយគង់បានអត់អត់បានទេហើយដេចេញបានលឿនបាទទាត់ស្ដាំខាងក្រោមប៊ុនជៀងចូលចាក់ជួយធ្វើកណ្ដាប់ដៃស្ដាំលើមកវិញអត់អីទេលោកអញ្ញាក្ដារត្រតិចដែរប៉ុន្តែក៏មកវិញមកលឿនចឹងបាច់រាប់វែងស្ដាំដោចូលបោះជង្គង់វាយឆ្វេងកាត់ស្ដាំរបស់ថៃទេទាត់ស្ដាំថែមួយទៀតដោចូលឈឺជើងក៏ដែរដែរជើងអត់សូវនឹងតែចិត្តបាជាកលាករនៅទីជាដោចូលពីប៉ុនប៉ុនជើងជ្រុំជើងដោចូលតែម្ដងជ្រុំជើងដោចូលទាត់ស្ដាំអូយពីងទៀតហើយអត់អីឥឡូវលោកអញ្ញាក្ដារឃើញស្ថានភាពមិនស្រួលទេបាទជាយើងរាប់3 4 5 6 7 8រាប់ដល់8នៅតែងក់បាទក្នុងការបន្តការប្រកួតបាទទាត់ខទាត់ស្ដាំសងអកំដាប់ដៃស្ដាំទាត់ស្ដាំរបស់ថៃដេប៊ុនឈៀងនៅតាចូលបាទលើកជើងអត់ចង់រួចទេតែដល់តាចូលជុំជើងដាចូលជុំជើងដាចូលទាត់ឆ្វេងចាប់បានចាប់ពោបានចង្គង់ស្ដាំរបស់ប៊ុនឈៀងតាចូលទៀតតាចូលទៀតឆ្វេងទាត់ស្ដាំរបស់ថៃដេវិញចាក់ទង្គង់ឆ្វេងរបស់ប៊ុនឈៀងធាក់ស្ដាំរបស់ថៃដេបាទធ្វើឲ្យប៊ុនឈៀងដួលទៀតងើបមកវិញទៀតទាត់ស្ដាំចាក់ទង្គង់ឆ្វេងអត់ទោះលោកអញ្ញាក្ដាររាប់ភាសាទៀតហើយ3 4បាទបញ្ហាធ្ងន់នោះគឺជើងតែម្ដងបាទប៊ុនឈៀង7 8បាទស្មារតីអីបាទគឺគាត់នៅធម្មតាទេបាទអាច3បានតែអ្វីដែលជាបញ្ហាបាទគឺជើងរបស់គាត់បាទអាចថារឹងអស់ហើយតែគាត់នៅតែស៊ូបំតកប្រកួតរាទូពីសាយថៃដេទាត់ស្ដាំវាយស្ដាំសងអាចចូលទៀតទាត់ស្ដាំរាឆ្វេងជីយប់ដល់ចូលបាត់កាយឆ្វេងអោទាត់ស្ដាំខទាត់ស្ដាំសងវាយកាយខអាយយាត់ចូលច្រើនដូចចង់ដូចចង់លេសោឈឺវិញបាទតែលេសោឈឺវិញថៃថៃដីក៏មិនស្រួលដែរគាត់ពីជើងតែមកសាធិជប់រាប់ហើយចង់គឺកំបោយដួលកំបោយត្រូវធ្ងន់ចូលចាក់ទាត់ឆ្វេងតែចូលតកលចូលតិចពីថៃដីចាក់ឆ្វេងទប់ទាត់ស្ដាំខទាត់ស្ដាំថែមួយទៀតពីជើងចាប់ទឹកទី3អត់អីទៀតជើងបាទជើងមកគាត់សឹងថាឆោលេងនឹងប៉ុន្តែបាទនៅតែស៊ូបាទលោកកញ្ញាក្ដាររាប់ពីរលើកទឹកចេញក្រៅប្រដាក់គុណខ្មែរបាទឥឡូវនេះជាចូលដល់ទឹកទី4ហើយទឹកទី4អរគុណដល់បាទទឹកក្រូចអាយកូឡាបាទសប្បាយជានេះបាទជាមួយនឹងអាយទឹកទី4ដល់ពីទឹកទី2មកបាទគឺស៊ូបានបាទស៊ូព្យាយាមអយោបាទព្យាយាមបាទរត់ចូលទៅលើកជង្គង់តែដួលខ្លួនឯងយ៉ាឆ្វេងតប
ាត់ឆ្វេងរាប់ប៊ុនជៀងទាត់ស្ដាំសងពីសាយថៃដេសាយថៃដេក៏សម្លឹងរកុលផ្លើរបស់ប៊ុនជៀងបាទចូលទាត់ស្ដាំចាប់ជើងបាទទាត់ស្ដាំពីជើងបាទលើកនេះក៏អត់អីទៀតគឺមិនបានធម្មតាសាយថៃដេពីយឹមរំកិលចូលដល់ចូលញាក់ទាត់ស្ដាំចូលកំភ្លោះអូតាចូលពេញហ្នឹងគឺមិននៅទេបាទលើកនេះលោកកញ្ញាកដាលមិនរាប់ទៀតទេបាទច្រើនលើកហើយបាទអញ្ចឹង14លើកឡើងទៅបាទគឺបាទមិនអាចបាទរាប់បានទៀតទេតាក្នុងមួយទឹកបាទរាប់បាន2លើកប៉ុន្តែក្នុងមួយប្រកួតបាទលើកពី4តើក៏មិនកើតដែរបាទក៏ស៊ូដែរបាទក៏ស៊ូដែរនេះបើសិនជារាប់បាក់គាត់នៅវាយទៀតតែបបាក់បានឱកាសជំនះហើយណាមួយក៏ទុកឲ្យធ្ងន់យើងនឹងក៏បបាក់ដែរព្រោះថាបញ្ហាជើងបាទមមមអីបាទគឺឆាប់ជាបានតែបើទុកឲ្យលបុះរឿងធ្ងន់បាទគឺអាចនឹងខកខានការប្រវឹកហាត់ការប្រកួតឲ្យយូរចឹងនេះបាទមកជើងមកជើងបាទគឺចូលគុលផ្លូនបាទមកជើងនេះរឹងតែម្ដងក៏ពីដើរចូលដែរបាទតែសាយថៃដេក៏លះបាទសម្ដាប់ដៃបាទហើយនឹងទាត់បាទបបៃចូលមុខបាទមិនសូវអីទេបើតែចូលជើងក៏បញ្ហាតាំងពីទឹកទី1ក៏ស៊ូរហូតមកដល់បញ្ហាជើងតាំងពីទឹកទី2បាទក៏ស៊ូរហូតមកដល់ទឹកទី4បាទទឹកទី4បាទជើងនេះគឺកាងតទៅតែម្ដងបាទពេលកបងកុលក្រហមសាយថៃដេឈ្នះកលកមកុលខៀវដោយមកុលខៀវលោកកញ្ញាកដាបានជួបក្នុងទឹកទី4បាទអញ្ចឹងអបអរសាទរដល់សាយថៃដេបាទឈ្នះមុនប៊ុនឈៀងនៅក្នុងទឹកទី4បាទ